กองกําลังยูเครนបានបង្កវត្តនៅក្នុងតំបន់ Zaporizhia នាពេលថ្មីថ្មីនេះសម្រាប់ការបិបោកពេលខាងមុខដែលគេរំពឹងថានឹងចាប់ផ្ដើមនៅរដូវផ្ការីកនេះបន្ទាប់ពីការលុកលុយរដូវរងារបស់រុស្ស៊ីបានរុលទៅមុខតែទួចព្រោះបីជានឹងមានការប្រយុទ្ធបង្ហូរឈាមកណ្ដាលអរិយាពេលជាច្រើនខែយូក្រែនបានស้มសាពាវត្តទំនើបទំនើបពីលោកខាងលិចក្នុងនោះមានយន្តហោះចម្បាំង F16 ឬយន្តហោះស្រដៀងគ្នានេះរហូតមកដល់ពេលនេះនៅមិនទាន់ទទួលបានទេ ប្រធ <nèm> <t� danser> ានអ្នកបដិអ៊ុក្រ <mythology> ាន <coughs> ថ <leaned down> <Vicara> <tos adjustment> ាគ្មានពេលវិលទៀតទេហើយការវិលុកនឹងធ្វើឡើងទោះបីជាមានឬគ្មានយន្តហោះចម្បាំងទំនើបទំនើប។ Якшо честно, цеб дуже сильно допомогло. ដូចជាចម្បាំងនឹងជួយយើងច្រើនប៉ុន្តែយើងក៏យល់ដែរថាយើងមិនអាចអូបម្លាយការវិបោកនោះទេដូច្នេះយើងនឹងចាប់ផ្ដើមមុនពេលយន្តទួលបានយន្តហោះ F16 ឬប្រភេទផ្សេងទៀត។ យើងនឹងចាប់ផ្ដើមដោយមិនបង្អង់ហើយក្នុងពេលដំណើរគ្នានេះខ្ញុំគិតថាការទទួលបានយន្តហោះចម្បាំងលោកខាងលិចគឺមានសារៈសំខាន់ណាស់លោក Zelensky បានថ្លែងមួយថ្ងៃក្រោយមកបន្ទាប់ពីក្រុមសង្រ្គោះបន្ទាន់និងអ្នកស្រុកបានខិតខំស្វែងរកអ្នករស់ជីវិតពីការបេប្រហារដោយមីស៊ីលចាម៉ាគីលំនៅឋាន9ជាន់កងទ័ពអាកាសអ៊ុយក្រែនថាខ្លួនបានបាញ់ទម្លាក់មីស៊ីល21ក្នុងចំណោម23គ្រាប់ដែលបានបាញ់ដោយយន្តហោះរុស្ស៊ីប៉ុន្តែគ្រាប់ដែលចាប់មិនបានបានសម្ ldap មនុស្សយ៉ាងហោចណាស់23នាក់ នៅក្នុងវីដេអូបញ្ហដោយទីភ្នាក់ងារសារព័ត៌មានរបស់អ៊ុយក្រែនលោក Zelensky បានហៅរុស្ស៊ីថាជារដ្ឋភេរវករដោយថ្លែងថាមិនត្រឹមតែអ្នកជិះបញ្ជាទេអ្នកទាំងអស់គឺជាភេរវករនិងជាឃាតករហើយទៅតែរងតនកម្មនៅដំបន់ Donetsk ការវាយប្រហារដោយដ្រូនរបស់រុស្ស៊ីបានចំកន្លែងស៊ីវិលមួយទៀតស្ត្រីអាយុ31ឆ្នាំនិងកូនស្រីអាយុ2ឆ្នាំត្រូវបានសម្ຫຼាប់នៅទីក្រុង Dnipro នៅ Crimea ភ្លើងឆេះដល់ធំនៅដេប៉ូសាំងជាសញ្ញានៃអ្វីដែលនឹងមកដល់ដោយមានឬគ្មានយន្តហោះចម្បាំងលោកខាងលិចមន្ត្រីរុស្ស៊ីនៅក្នុងរដ្ឋបាល់នយ័យថានេះគឺជាការវាយប្រហារដោយដ្រូនហើយมันមានអ្នករោគរបុសទេយោងតាម AP មន្ត្រីរូបនេះมันបានបញ្ជាក់ពីប្រភពរបស់ដ្រូននោះទេប៉ុន្តែដ្រូនរបស់អ៊ុយក្រែន បានវាប្រហាកោដៅនៅគ្រីមេកាន់តែច្រើនឡើងក្នុងປະមានសប្តាហ៍ថ្មីថ្មីនេះប្រសិនបើអ៊ុយក្រែនចាប់ផ្ដើមការវិបោករបស់ខ្លួននៅពេលណាក៏ដោយគឺពួកគេនិងប្រឈមនិងលេនថាថានដល់រឿងមួយរបស់រុស្ស៊ីដែលបានសង្ខជាច្រើនខែហើយពួកពេញទៅដោយក្រប់មានរត់ក្រោះនិងកងតបពីរាធានីវ៉ាស៊ីនតោនខ្ញុំម៉ែនគឹមសេង VOA